ទសង្ឈនជីវទីមេត្រីនៅក្នុងសារនីសិសាវព័រដំណាននាព្រឹកថ្ងៃទី1ខែមីថោនាឆ្នាំ2020លោកដំស្ន័យហឹមយ៉ាងអគ្គស្នងការរងនគរបាលជាតិបានបញ្ជាក់ប្រាប់ឲ្យដឹងថានគរបាលចរាចរណ៍ចំនួន5នាក់ត្រូវបានដកហូតមុខដំណែងនិងផ្ឈួរការងារជាបណ្ដោះអាសន្នក្នុងពេលយុទ្ធនាការរដ្ឋបន្តឹងច្បាប់ចរាចរណ៍រយៈពេល1ខែមុខនេះ ក្នុងរយៈពេល1ខែមកនេះនៃយុទ្ធនាការរបិ нтен ិងច្បាប់ចរាចរណ៍ផ្លូវគោកໄດ້បង្កើនប្រតិភិន័យតាមអនុក្រឹតលេខ39មានមន្ត្រីនគរបាលចរាចរណ៍ចំនួន5អ្នកត្រូវបានដកហូតមុខតំណែងនិងជួយការងារជាបណ្ដោះអាសន្នដែលអនុវត្តលឺពីអវ័យដែលបានកំណត់នឹងបំពេញច្បាប់ចរាចរណ៍ក្នុងសន្និសីទសាស្ត្រព័ត៌មានបង្ហាញពីលទ្ធផលរយៈពេល1ខែនៃការរបិ нтен ិងច្បាប់ចរាចរណ៍នៅប្រាក់ថ្ងៃទី1ខែមិថុនាឆ្នាំ2020នេះលោកឧត្តមសេនីយ៍ហឹមយ៉ានអគ្គស្នងការរងនគរបាលជាតិបានបញ្ជាក់ថានគរប បាជរអាចោដែលត្រូវដកហ៊ុនមុខតំណែងនឹងជាការងារនេះនៅខេត្តកំពង់ធំម្នាក់ស្វាយរៀងម្នាក់និងរដ្ឋាភិបាលភ្នំពេញចំនួន3នាក់បើតាមនាយឧត្តមសេនីយ៍ហឹមយ៉ានដ៏កបាទាំង5នាក់នោះមានតួនាទីជាអធិការរងនៃការិយាល័យនឹងមន្ត្រីនាយឧត្តមសេនីយ៍ហឹមយ៉ានបានថ្លែងយ៉ាងដូចនេះហើយបញ្ហាចុងក្រោយនេះក៏យើងនៅសង្កេតឃើញថាមន្ត្រីមួយចំនួនតូចជាសមាជិកនេះក៏មិនតាន់បានធ្វើគំរូល្អហើយក៏មានមួយចំនួនក៏ល្មើសនឹងបទបញ្ជាជំរាបជូនថាមកទល់ពេលនេះ ក្នុងខែនេះគឺយើងបានដាក់វិន័យគឺ5នាក់5នាក់ទី1គឺប្រធានកាយឡ័យនាយកាយឡ័យចរាចរខេត្តកំពង់ធំត្រូវបានដកហូតមុខតំណែងភួកាងារទី2ភួកាងារអធិការរងសុខចន្ទ្រាខេត្តស្វាយរៀងហើយទី3គឺភួកាងារមន្ត្រីនគរបាលចរាចរប្រកកនៅរាជនីមយំពេញ3រូប3រូបបាទ នៃឧត្តមស្នងន័យអគ្គស្នងការរងរូបនេះបានសង្កត់ធ្ងន់ថានគរបាលដែលត្រូវបានពីនៃទាំង5នេះគឺដោយសារតែល្មើសវិន័យកងកម្លាំងហើយការផ្ជួននេះទៀតសោតគឺតតតែមានការសម្រេចថ្មីទៅបឲចោបបិញ្កាងារវិញដោយធម្មតាសំជម្រាបផងដែរថារយៈពេលមួយខែគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2020សមត្ថកិច្ចនគរបាលចរាចរណ៍ផ្លូវគោកបានធ្វើការត្រួតពិនិត្យនិងផាកពីនៃចំពោះជនល្មើសច្បាប់ច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកសរុបចំនួន44565ក នៃក្នុងនោះមានតូចចក្រយានយន្តនិងត្រីចក្រយានយន្តចំនួន32726ករណីស្មើនឹង73%និងរទយន្តគ្រប់ប្រភេទចំនួន12039ករណីស្មើនឹង27%បើព្រៀបធៀបនឹងរយៈពេលដូចគ្នានៃខែឧសភាឆ្នាំ2019ឃើញថាស្ថានភាពចរាចរណ៍មានភាពល្អប្រសើរជាងមុនដោយគ្រោះថ្នាក់ចរាចរណ៍បានថយចុះចំនួន130លេខស្មើនឹង37%គឺ218លើ348លេខអ្នក ឆ្លັບថយចុះ42%ស្មើនឹង27%គឺស្មើនឹង113លើ155នាក់អ្នករបੂសថយចុះ162នាក់ស្មើនឹង32%គឺ342លើ504នាក់ ប៉ុន្តែបើប្រៀបធៀបទៅនឹងខែមីនាឆ្នាំ2020នេះករណីថរចរាចរថយចុះចំនួន28ករណីស្មើនឹង11%គឺ218លើ446លើអ្នកស្លាប់ថយចុះ14អ្នកស្មើនឹង11%គឺ113អ្នកលើ127អ្នករបួសថយចុះ26អ្នកស្មើនឹង7%គឺ342អ្នកលើ368អ្នក